Chầm riêng chụp bay đang vest để ẩm pí. Sầm lọt nhanh kêu kêu xa rong rương pru phẹt dìa. Đáy luôn nâng cả nhà ban tẹt nà nè bên ní chập tay bên này xôm ở cần. Có stop mình lư nhé. Bần tô bị bà cần chấp sự vật hiệp có srop tam chbab nâng đi tệ bị thi nê ca bọt náut nâng srop tam đầm rơi ca rồi bóc krom prạc xa thòm nôn kê nạ ca mặt ca chỉ trong ca bọt náut bàn thưa son này rất cả sẹt nơi lưng nghít ngay ti mà phê pram khai sẽ hai năm pi pon bảy ní đòi miền ca chưa rúm pi kê nạ bạn nhiều bài đầm nàng sạc cùng civil nâng nẹt sẹt chiết nâng on tra chiết tràn nơi tí sday ca cô chỗ bó đi tên ít trùng bình to tani xôm tu tu snake chốn tam đàn tu sna nơi clump sa tem srong nơi son này rất xa pora miền đối tỏ từ lúc nét để ban chơi màu nở cắt đi hay trong con ở trong chuẩn riệp ông pi là tập hòn này cả tiêu toát tam ăn được tam ca sầm rách bỏ cầm sa thòng đôi thì bực mình đôi lúc ban chơi hay ăn được tam đây sầm rách bỏ cầm sa thòng đôi bực mình ní cái cam ca chiết điệp trong ca bát nốt bàn bao cái chọc co đầm bay thôi ca tiêu toát tầm rung đập môi xôn pí tầm rung đập môi xôn tầm bấy rồi đã là tập ho này ca rọt sạch nốt chỉ môi nâng tầm rung đập môi xôn buồn đây cái nạ cả sông cô chiết có bán đã tiệm mặt đăng nơi câu chỗ bó hay có đăng tới cầm xa thòm mình môn nâng chìm riêng chun vì lật ho này ca tiêm toát đấy chìm sông chìm riêng chun một tách ẩm pi tầm rung là dương thư ca tiêm toát thì môi tầm rung đập môi xôn pi tầm rung đập môi xôn pi này cứ chia tầm nót hết nơi ca rọt sạch nốt đại này không nút sầm khán cứ đã là tập phó sở lịch nó đây cái nào bạn mình muối đại của cột bị chế nên không một đồ nút hỏi tầm rung đấy kia thưa chịu bay cho bắp thì muối cái đại này không phải chọc có thì pi cái đại nhà mà cái nào cam ca không sừng cắt điệp trong cả bát nốt hỏi thì bấy cái nhà tới cái nào ca khai điệp trong cả bát nốt nâng tí buôn cái bật sai gì xa thì nã nơi ai cả nhà lấy rọt sạch nốt liếm bằng toa pi bằng chóp cà rọt sạch nốt hai tầm rung đấy miền ở trong nơi cô cao tầm quan muối cứ cái nạ bạn chỗ bài đài đặt nhẹ nghiêng nơi tin nút có ai cho hát liệt ha nơi lơ tầm rung đập môi sôn pin bàn hai nông nút còn miền ca cho hát liệt ha rồi bo liệt ha thì ca nâng protein ca nhà lấy rọt sạch nốt đại miền bóc tra ca lấy rọt sạch nốt nơi tin nút chẳng tiếc tầm rung đấy chưa tầm rung sầm khăn đại chưa tầm rung nứng dương bật xa như xa này thiên nặng phong hay dương phải chun một thôi ca bốc sở rốc và to tiệt phong hai chấm pua tầm rung đập môi xôn from bay tầm rung đập môi xôn bấy chứ tầm rung môi tiết đại nông ca lại bao nhiêu rọt sạch nào nó miên tầm rung đập môi xôn from bay pi sở lật thì mối cứ tập thiên ca lại rọt sạch nào ao tầm rung đi từ lịch khai thì cá đập bay cọt sạch nào bao cái nạp bạn này mình môi hay là không tầm rung đấy kia mình có chưa lấy tết cái cu đôi dương lấy đại cái bậc cột và lấy những cái cu chân hay mà sự lật tiết nó cứ cái ao mà cho bác tiết cái ao tới anu bậc thiên ca lại rọt sạch nó để cu đôi kia này đại hay mỗi tiết miền cái đa là tập hòn này ca bao nhiêu nó cứ chưa cái đa thôm đại cái bật nơi lơ tạp lố đi chỉnh chén để ao chùm nuôi cam nè cu đôi kia chân đá đạn nơi chèn và to pi chop ca rọt sạch nó đó cái do tầm rung chẳng bay đấy một tiếng to kia tầm rung cái ta bay cho bắp nâng thì muối đập muối xôn from bay pi cho bắp nâng cái đa là tập họ thôm nâng vô một tiếng to thằng ở kia hai cái na tiếng to trầm trời hái ban cái cót là tập họ này ca rọp lực nào nâng từ khung tầm rung đập pi xôn pi nè đại chưa tầm rung này ca rọp lực nào nhưng là tập họ này ca rọp lực nào được chung chuẩn bị hàng đam chân hai môi tiết ban tầm rung đập muối xôn buồn hai tầm rung đọc môi xôn 4 đi mình chưa tầm rung phơi ca ấy sầm rắp phơi ca bốc sập là tập phao to tiết đi tầm rung đọc môi xôn 4 đi chưa cái đam mà sợi con là cót là tập phao này ca bao cháo là tập phao này ca rọp sợi cháo nơi ca lại nút chạy chun cái nạ bạn chỗ bái nâng bị chun mà cái nạ âm ca không dừng ca điệp trong ca bao cháo đầm đấy bốc sập to mà cái nạ âm ca khai điệp trong ca bao cháo nâng bật chun bật to mà cái nạ ca chiết điệp trong ca bát nốt nơi giúp nút tay mà đón đầm đây cái nạ ca chiết điệp trong ca bát nốt sập sai là tập phật bát thom này ca bát nốt
រួមមកវិញគឺថាតម្រងដែលប្រើប្រាស់ជាផ្លូវការក្នុងការបូកសរុបបន្តគ្នាទី1តម្រង1102 1108ហើយនឹងกระดาษលទ្ធផលហើយដោយឡែកតម្រង1104ហ្នឹងគឺគ្រាន់តែជូនព័ត៌មានប៉ុណ្ណោះចឹងទេនេះខ្ញុំជម្រាបជូនពីតម្រងនីមួយៗដែលយើងផ្ទៀងព្រឹកមិញនេះហើយព្រឹកមិញនេះពេលផ្ទៀងផ្ទាត់ទៅយើងឃើញកថាជាទូទៅលទ្ធផលស្លឹកឆ្នោតដែលគណៈបកនយោបាយបានទទួលនៅក្នុងតម្រង1102ក៏ដូចជា1108និងกระดาษលទ្ធផលដែលយើងបិទនៅជញ្ជាំងផ្ទៀងផ្ទាត់ហ្នឹងយើងបើកពីកញ្ចប់កមកគឺឃើញដូចគ្នាទាំងអស់ពុំមានខុសគ្នាទេហើយបើយើងប្រៀបធៀបនឹងការផ្ទៀងផ្ទាត់របស់កោជបដែលធ្វើមុននៅពេលដែលគណៈបកបានប្តឹងមកកោជបបានបើកធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងតម្រង1102មកច្បាប់ទៀតដែលដាក់នៅខាងក្រៅចង់និយាយថាតម្រង1102ខ្ញុំជម្រាបខាងដើមអញ្ចឹងទី1បិទផ្សាយអានឹងគឺបិទហើយខូចហើយនៅឯគណៈកម្មការនៅឯការឡាយរាប់ស្លឹកឆ្នោតទី2ដាក់ក្នុងកញ្ចប់កដែលយើងបើកព្រឹកមិញទី3ផ្ញើទៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតទី4ផ្ញើមកគណៈកម្មការខេត្តរៀបចំការបោះឆ្នោតអញ្ចឹងការផ្ទៀងលើកទី1របស់កោជបនេះកោជបបានយកតម្រង1102ពីខេត្តយកមកផ្ទៀងទាត់អញ្ចឹងការផ្ទៀងទាត់ដែលកោជបធ្វើពីមុននៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលតាមបណ្ដឹងមកកោជបនេះយើងឃើញថាការផ្ទៀងទាត់នោះគឺក៏មានលទ្ធផលដោយការផ្ទៀងទាត់ព្រឹកមិញនេះដែរក៏ប៉ុន្តែយើងក៏សម្គាល់ឃើញថាពេលដែលយើងបើកកញ្ចប់កទៅយើងមានចំណុចខ្វះខាតជាបច្ចេកទេសមួយចំនួនចំណុចខ្វះខាតនោះគឺថាមន្ត្រីការឡាយបោះឆ្នោតគាត់ពុំបានបិទកញ្ចប់កទៅតាមនីតិវិធីរបស់កោជបគឺមានកញ្ចប់ខកមួយចំនួនពុំបានបិទហើយដូចខ្ញុំជម្រាបជូនគឺថាកញ្ចប់កហ្នឹងជាកញ្ចប់ដំបូងគេបំផុតក៏ប៉ុន្តែការមិនបានបិទកញ្ចប់កនេះមិនមែនមានន័យថាកញ្ចប់កពេលណាក៏គេបើកយកបានដែរព្រោះថាកញ្ចប់កនេះនៅពេលបញ្ចប់ការរាប់ស្លឹកឆ្នោតភ្លាមគឺគេប្រមូលសម្ភារៈដែលត្រូវដាក់ក្នុងកញ្ចប់កនោះដាក់ចូលហើយការបិទកញ្ចប់កនេះត្រូវធ្វើមុខភ្នាក់ងារគណៈបកនិងអ្នកសង្កេតការទាំងអស់ហើយកញ្ចប់កនេះគេយកទៅដាក់នៅក្នុងកញ្ចប់ខមួយទៀតមិនមែនដាក់វាលតែឯងទេគឺដាក់ក្នុងកញ្ចប់ខមួយទៀតហើយបន្ទាប់មកបានគណៈកម្មការឡាយបោះឆ្នោតហ្នឹងយកកញ្ចប់ខហ្នឹងយកទៅជូនគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតស្អែកឡើងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតគាត់បើកកញ្ចប់ខនេះគាត់យកស្រោមសម្បត្តិ2ស្រោមសម្បត្តិ1ដាក់លិខិតផ្ញើតម្រង1102 1108ផ្ញើមកគណៈកម្មការឃុំហើយស្រោមសម្បត្តិមួយទៀតដាក់តម្រងដូចគ្នាដែរផ្ញើមកដាក់តម្រង1102ផ្ញើមកគណៈកម្មការខេត្តរៀបចំការបោះឆ្នោតអញ្ចឹងការងារនៅគណៈកម្មការឃុំគាត់យកតម្រងអស់ហ្នឹងមកបូកបន្តទៀតគឺគាត់មិនបើកកញ្ចប់កទេក៏ប៉ុន្តែក្នុងករណីគាត់មើលឃើញការបូកសរុបមិនត្រឹមត្រូវគាត់អាចបើកកញ្ចប់កដើម្បីធ្វើការផ្ទៀងផ្ទាត់និងកែតម្រូវគាត់មានសិទ្ធិធ្វើការកែតម្រូវដោយគាត់ធ្វើកំណត់ហេតុត្រឹមត្រូវនិងជូនភ្នាក់ងារគណៈបកដែលសង្កេតមើលឲ្យបានដឹងទាំងអស់គ្នាអញ្ចឹងទេនេះគ្រាន់ខ្ញុំជម្រាបត្រួសពីនីតិវិធីហ្នឹងហើយព្រឹកមិញនេះការផ្ទៀងផ្ទាត់ហ្នឹងគេថាកំហុសទី1គឺមន្ត្រីការឡាយបោះឆ្នោតពុំបានបិទកញ្ចប់កក៏ប៉ុន្តែកញ្ចប់កនេះស្ថិតនៅក្នុងកញ្ចប់ខហើយកញ្ចប់ខនេះមកដល់ឃុំគេដាក់នៅក្នុងកញ្ចប់គោមួយទៀតណាហើយបានមកដល់ខេត្តគេបញ្ជូនមកខេត្តហ្នឹងយកកញ្ចប់គោហ្នឹងទៅដាក់ក្នុងកញ្ចប់ខមួយទៀតហើយព្រឹកមិញអស់លោកណាបានអញ្ជើញមកឃើញហើយថាកញ្ចប់ខធំហ្នឹងគឺមានចងខ្សែត្រឹមត្រូវណាមានសៀលអីត្រឹមត្រូវហើយបន្ទាប់មកបានបើកទៅកញ្ចប់គោក៏មានចងត្រឹមត្រូវបើកនឹងកញ្ចប់ខក៏មានចងត្រឹមត្រូវក៏ប៉ុន្តែពេលបើកកញ្ចប់ខយកកញ្ចប់កមានកញ្ចប់កមួយចំនួនដែលពុំបានបិទណាពុំបានបិទមិនមែនមានន័យថាបិទឲ្យគេហែកទេព្រោះកញ្ចប់កកញ្ចប់សុវត្ថិភាពហ្នឹងកាលណាបិទចិត្តហើយហែកទៅគឺខូចហើយណាពុំអាចបិទវិញបានទេអញ្ចឹងទេគឺអត់បានបិទតែម្ដងហើយនេះជាកំហុសបច្ចេកទេសមួយហើយកំហុសមួយទៀតគឺគាត់ស្រង់លទ្ធផលពីតម្រង1102មកដាក់នៅក្នុងតម្រង1104ដែលខ្ញុំនិយាយតម្រង1104គ្រាន់តែការជូនព័ត៌មានពីលទ្ធផលភ្លាមនៃការបោះឆ្នោតគឺគាត់គណៈបកដែលចូលឈ្មោះនៅនឹង6គណៈបក7គណៈបកហ្នឹងគឺគាត់មិនស្រង់ទាំងអស់មកដាក់ទេគាត់ស្រង់តែ3គណៈបកយកមកដាក់ស្រង់តែ3គណៈបកយកមកដាក់នឹងតម្រងហ្នឹងចែកជូនគណៈបកនយោបាយក៏ប៉ុន្តែដល់យើងផ្ទៀងផ្ទាត់ទៅចំនួនស្លឹកឆ្នោតគណៈបក3ដែលគាត់ស្រង់ដាក់មកគណៈបកហ៊ុនពេជ្រគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហ្នឹង
តម្រង់ហ្នឹងយកមកផ្ទៀងផ្ទាត់តួលេខហ្នឹងមកផ្ទៀងផ្ទាត់ជាមួយតម្រង់1102 1108ហ្នឹងគឺអត់មានខុសគ្នាទេបាទតាំងពីនៅកោជបដែលបើកធ្វើការផ្ទៀងផ្ទាត់រហូតមកដល់ការផ្ទៀងផ្ទាត់ក្រោមការត្រួតពិនិត្យរបស់ក្រមសារធម្មនុញ្ញគឺដូចគ្នាទាំងអស់អញ្ចឹងទេបើយើងមើលទូទៅហ្នឹងគឺថាមានកំហុសបច្ចេកទេសក៏ប៉ុន្តែលទ្ធផលនៃសម្លេងឆ្នោតដែលទទួលបានហ្នឹងគឺមិនខុសអីទេអាចថាមិនប៉ះពាល់ដល់លទ្ធផលអីទេហើយទោះយ៉ាងណាក៏ដោយនេះគ្រាន់តែការផ្ទៀងផ្ទាត់មើលជាមួយនឹងការដំណើរការផ្ទៀងផ្ទាត់និងលទ្ធផលនៃការផ្ទៀងផ្ទាត់ហើយក្រោយការផ្ទៀងផ្ទាត់ក្រមផ្ទៀងផ្ទាត់បានធ្វើកំណត់ហេតុមួយដែលមានចុះហត្ថលេខាអ្នកចូលរួមពាក់ព័ន្ធទាំងអស់ហើយខ្ញុំគ្រាន់តែធ្វើការសន្និដ្ឋានជម្រាបជូនមកចំណែកប៉ុណ្ណឹងហើយការសម្រេចយ៉ាងណានោះគឺក្រមសារធម្មនុញ្ញគាត់សម្រេចបាទខ្ញុំសូមអរគុណប៉ុណ្ណឹងហើយអស់លោកណាមានសំណួរអីជើញបាទបាទចាក់តងបញ្ហាការស៊ើបអង្កេតតទៅទៀតខាងក្រមសារធម្មនុញ្ញនឹងបានបញ្ចប់ផ្សេងៗនៅខេត្តដទៃទៀតក្រៅពីប្រទេសយ៉ាងខ្ញុំគ្រាន់តែសូមជម្រាបរំលឹកបន្តិចថាបណ្ដឹងដែលដាក់មកគណៈកម្មការជាតិរៀបចំការបោះឆ្នោតទៅលើបដិសេធលើលទ្ធផលនៃការបោះឆ្នោតហ្នឹងគឺក្រោយការបោះឆ្នោតក្រោយលទ្ធផលបណ្ដោះអាសន្នហ្នឹងគឺមាន17បណ្ដឹងក្រោយពីការដោះស្រាយបកគោជបហ្នឹងមាន4បណ្ដឹងដែលយើងបានបើកធ្វើការទៀងទាត់គឺទី1នៅខេត្តបរចេះទី2នៅខេត្តសៀមរាបទី3នៅខេត្តកណ្ដាលនិងទី4នៅខេត្តបាត់ដំបងហើយឥឡូវនេះគឺក្រមសារធម្មនុញ្ញបានសម្រេចមួយហើយនៅខេត្តព្រឹកមិញនៅខេត្តបរចេះហើយខ្ញុំមិនដឹងថាក្រមសារធម្មនុញ្ញនឹងសម្រេចយ៉ាងណាទៀតទេព្រោះថាមិនដឹងដែលទៅក្រមសារធម្មនុញ្ញឲ្យប្តឹងតពីនេះទៅឬថាប្រហែលជា15មិនដឹងបាទព្រោះយល់ថាគណៈបញ្ញោបាយនោះគេអាចទទួលយកបានចំពោះអ្វីដែលគ្រូបានលើកឡើងថាជាកំហុសបច្ចេកទេសហើយអ្នកដែលធ្វើឲ្យខុសនោះអាចនឹងមានជំនាញយ៉ាងម៉េចដែរសូមអរគុណដែរការទទួលយ៉ាងណានោះក៏ខ្ញុំមិនដឹងដែរតែសំខាន់គឺយើងបានធ្វើការបកស្រាយឲ្យបានជ្រាបទាំងអស់គ្នាទាំងគណៈបញ្ញោបាយនិងបងប្អូនប្រជាពលរដ្ឋដែលតាមដានហើយទី2ចំពោះអ្នកប្រព្រឹត្តខុសគឺយើងនឹងធ្វើការស្រាវជ្រាវក៏ប៉ុន្តែខ្ញុំគ្រាន់តែសូមជម្រាបអស់លោកឲ្យបានដឹងថាមន្ត្រីនៅការឡាយបោះឆ្នោតនោះគ្នាធ្វើការតែ3ថ្ងៃទេហើយមិនមែនជាមន្ត្រីគេថាបន្តនិរន្តរភាពធ្វើការងារបោះឆ្នោតនោះទេហើយយើងជ្រើសរើសគាត់បានភ្លាមហើយយើងបង្រៀនគាត់ទៅបានថាមកព្រឹកទេហើយដាក់ឯកសារជូនទៅគាត់ដើម្បីឲ្យគាត់រៀនអនុវត្តអញ្ចឹងទេការរៀនសូត្រក៏មានកម្រិតការយល់ដឹងរបស់គាត់ក៏មានកម្រិតអាចមានការខ្វះខាតទាំងការអនុវត្តរបស់គាត់ទាំងការត្រួតពិនិត្យរបស់យើងដែលពុំបាននៅយកចិត្តទុកដាក់ពីបញ្ហានេះហើយយើងនឹងស្រាវជ្រាវបញ្ហានេះដើម្បីឲ្យដឹងថាកំហុសហ្នឹងវាមកពីអីហើយយើងដោះស្រាយបែបម៉េចហើយសំខាន់បំផុតគឺការបោះឆ្នោតក្រោយទៀតយើងត្រូវធ្វើនីតិវិធីឬធ្វើការបង្រៀនគាត់របៀបម៉េចឧទាហរណ៍ថាការបង្រៀនគាត់ឲ្យមើលហ្នឹងគាត់មានការលំបាកក្នុងមើលការមើលឯកសារឬមើលរូបបង្រៀនគាត់អនុវត្តជាក់ស្ដែងវាអាចចាំច្រើនក៏តែយើងនឹងខិតខំធ្វើដូចជា spot video អីណែនាំគាត់ឲ្យមើលអនុវត្តជាក់ស្ដែងអាចមានប្រសិទ្ធភាពជាងអរគុណបាទហើយដល់ខ្ញុំមកវិទ្យាសាស្ត្រពលពលនៅថ្មីគឺគាត់មានតែចំណុចដែលគណៈបព្វជិគាត់ការជុំសក់ចិត្តនោះគឺមានទូលេខមួយចំនួនត្រូវបានលុបហើយដាក់ពីលើទូលេខថ្មីហើយចំណែកដំបកស្រាយវិញតើតើនឹងបញ្ហានេះសូមអរគុណដែរដូចខ្ញុំជម្រាបខាងដើមអញ្ចឹងគឺថាក្នុងករណីនៅគណៈអង្គការឃុំសង្កាត់រៀបចំការបោះឆ្នោតគាត់ឃើញតួលេខណាមិនត្រឹមត្រូវណាគាត់អាចយកតួលេខមកផ្ទៀងឡើងវិញហើយគាត់កែជាពិសេសការបូកតួលេខហ្នឹងតែគាត់កែគាត់ត្រូវធ្វើកំណត់ហេតុមួយទៀតភ្ជាប់នៅនឹងកន្លែងនៅទម្រង់ព្រោះថានៅថ្នាក់ខេត្តនេះមាននៅថ្នាក់ឃុំនេះក៏មានទម្រង់1103មួយទៀតដែលគាត់បំពេញកំណត់ហេតុនៃការកែតម្រូវនេះហើយអញ្ចឹងទេដូចខ្ញុំនិយាយគឺថាការផ្ទៀងផ្ទាត់ទម្រង់ព្រឹកមិញនេះវាមានអក្សរខុសគ្នាខ្លះហើយខ្ញុំមិនដឹងថានៅការឡាយបោះឆ្នោតអ្នកណាអ្នកបំពេញព្រោះថាភាគច្រើនស្មៀនអ្នកបំពេញហើយស្មៀនអ្នកបំពេញសំទោសលេខាធិការអ្នកបំពេញហើយអាចចន្លោះណាខ្វះខាតអនុប្រធាននៃបំពេញបន្ថែមព្រោះពេលហ្នឹងគេផ្ទៀងផ្ទាត់គ្នាពេលរាប់ស្លឹកឆ្នោតចប់ភ្លាមទម្រង់1108វា2ស្លឹកហើយអាទម្រង់បិទនឹងជាងធំមួយទៀតអញ្ចឹងគេយកអាហ្នឹងមកផ្ទៀងផ្ទាត់ក្នុងករណីផ្ទៀងផ្ទាត់ទៅវាខុសគ្នាតែវាខុសគ្នាគេអាចបំពេញបន្ថែមក្នុងរង្វង់អ្នកសរសេរ3អ្នកហ្នឹងគឺមានទី1អនុប្រធានទី2លេខាធិការទី3ជំនួយការម្នាក់ដែលកត់លើกระดาษហ្នឹងហ
ហើយអញ្ចឹងទេករណីនេះអាចមានបញ្ហាអញ្ចឹងច្រើនជាងព្រោះថាការកែតម្រូវយ៉ាងណាក៏ដោយការទៀងទាត់ទាំងនៅកាឡៃទាំងនៅថ្នាក់ឃុំគឺសិទ្ធិមានតំណាងគណៈបកនយោបាយចូលរួមមើលនិងចុះហត្ថលេខាទៀតបាទអញ្ចឹងបានន័យថាមុនពេលកែទូរលេខហ្នឹងគឺមានតំណាងគណៈបកនយោបាយគាត់បាទខ្ញុំចង់ជម្រាបនេះគឺថាមុននឹងធ្វើការផ្ទៀងផ្ទាត់ទាំងនៅកាឡៃបោះឆ្នោតទាំងនៅឃុំទាំងថ្នាក់ខេត្តទាំងថ្នាក់ជាតិគឺអញ្ជើញតំណាងគណៈបកនយោបាយនិងអង្គការមេរដ្ឋាភិបាលមកសង្កេតមើលទាំងអស់បាទចុះចំណុចដែលគណៈបកប្រឆាំងគាត់អត់សុខចិត្តថាកែទូរលេខកែអីគាត់ថាពាក្យថាយូររំលងអីចឹងវិញអាហ្នឹងខ្ញុំមិនទៅខ្ញុំគិតថាគាត់ធ្លាប់និយាយអញ្ចឹងយូរហើយអញ្ចឹងទេបញ្ហានេះទុកឲ្យក្រមសារធម្មនុញ្ញសម្រេចបាទមានសំណួរទៀតបាទរយៈពេលប្រហែលតែគេនឹងសម្រេចនៅអ្វីដែលគេបើកក្នុងពុទ្ធមិញខ្ញុំមិនដឹងច្បាស់ទេក៏ប៉ុន្តែយើងដឹងថាក្រមសារធម្មនុញ្ញគាត់មានពេលវេលាពី10ទៅ20ថ្ងៃដើម្បីសម្រេចលើមិនដឹងទៅលើលទ្ធផលម្ដងអាសន្ននៃការបោះឆ្នោតបាទហើយដល់មួយទៀតថាតើតើតជាមួយនឹងបញ្ហាការដំណើរការហើយយើងនៅតែជាប្រសាទទៀតនឹងប្រកាសលទ្ធផលផលិតផលដែរហើយតើបើសិនជាបញ្ហាបណ្ដឹងកិត្តិមានអញ្ចឹងតើគោលចំពោះមាននីតិវិធីក្នុងការពន្យាឬក៏នៅតែប្រកាសនៅលទ្ធផលផ្លូវការដំណើរសូមអរគុណដែរតាមពិតដូចខ្ញុំជម្រាបអញ្ចឹងការងាររបស់គោលចំពោះដោះស្រាយបណ្ដឹងចប់អស់ហើយអត់មានបណ្ដឹងអីទៀតទេហើយបណ្ដឹងដែលដាក់នៅគោលចំពោះ17គោលចំពោះដោះស្រាយហើយគាត់បណ្ដឹងបន្តទៅក្រមសារធម្មនុញ្ញអញ្ចឹងអត់មានបណ្ដឹងអីលើសពីនឹងទៀតទេគឺដោះស្រាយបណ្ដឹងគឺចប់ហើយបាទចឹងអត់ន័យថាអត់មាននិយាយពីប្រកាសលទ្ធផលទៅការអាស្រ័យលើការសម្រេចរបស់ក្រមសារធម្មនុញ្ញប៉ុន្តែតាមច្បាប់ហ្នឹងគឺការបរិច្ឆេទចុងក្រោយគេគឺថ្ងៃទី8ខែ9បាទប៉ុន្តែឯកឧត្តមសមាជិកមិញហ្នឹងក៏បានបញ្ជាក់ថាគាត់នឹងរៀបចំយ៉ាងណាឲ្យទាន់ទៅនឹងការកំណត់ច្បាប់ឃើញចូលបងបាទនោះជាការសម្រេចរបស់គាត់បាទហើយនោះគាត់មិនឃើញថានៅអារម្មណ៍ទី1គាត់ធ្វើការថាต้องការនឹងមួយឲ្យខាងណាបាទគាត់ធ្វើការធ្វើជាប់ផលនៅក្នុងបានការណាគុំខែតែចូលទៅបងមានធម្មតាដើម្បីធ្វើការចាត់ការជាមួយនឹងអ្នកគ្រប់គ្រងជាតិដើម្បីប្រកាសពីប្រព័ន្ធនៃស្ថាប័នខេត្តក្នុងខេត្តទេសូមអរគុណដែរដំណាក់កាលនេះគឺគោលជបអនុវត្តតាមសេចក្តីសម្រេចរបស់ក្រមសារធម្មនុញ្ញអញ្ចឹងទៅក្រមសារធម្មនុញ្ញសម្រេចយ៉ាងណាគឺយើងអនុវត្តអញ្ចឹងបាទហើយក្នុងសញ្ញាគោលជបបើសិនជាមានកំហុសបច្ចេកទេសមួយចំនួនហ្នឹងអាចចាត់ទុកថាជាភាពមិនប្រក្រតីដែរឬក៏មិនទាន់ឈានដល់ចំណុចហ្នឹងទេដូចខ្ញុំជម្រាបអញ្ចឹងគឺថាកម្រិតនេះគឺมันមានភាពក្រដីអីធ្ងន់ធ្ងរទេព្រោះថាយើងបានកែតម្រូវណាយើងបានមើលហើយកែតម្រូវតែអញ្ចឹងទេនីតិវិធីមានការកែតម្រូវបន្តបន្ទាប់អញ្ចឹងក៏តែការកែតម្រូវមិនធ្វើស្ងាត់ទេគឺមានការចូលរួមហើយដូចជាអស់លោកជ្រាបហើយគឺថាកាលដែលមិនទាន់បើកកញ្ចប់កហ្នឹងម្នាក់សន្និដ្ឋានថាកញ្ចប់កហ្នឹងវាអាកំបាំងណាស់ហើយខ្ញុំបានជំរាបតាំងពីដើមថាកញ្ចប់កអត់មានអីអាកំបាំងទេមុននឹងយកអីវ៉ាន់ដាក់ចូលកញ្ចប់កហ្នឹងអីវ៉ាន់ទាំងអស់នៅលើតុទាំងអស់ហើយគណៈបកនយោបាយអ្នកសង្កេតការមើលឃើញទាំងអស់គ្នាហើយបន្ទាប់មកពេលបោះឆ្នោតចប់គេប្រមូលបញ្ជីបោះឆ្នោតគេប្រមូលស្លឹកឆ្នោតដែលនៅសល់ណានឹងត្រាសំទុះត្រាអត់តាន់ដាក់ទេគេយកទៅដាក់នៅកញ្ចប់កហ្នឹងសិនគេអត់តាន់បិទទេហើយបន្ទាប់មកគេរាប់ស្លឹកឆ្នោតចប់ហើយបានគេយកស្លឹកឆ្នោតបានការណាស្លឹកឆ្នោតបានការស្លឹកឆ្នោតបានការតាមគណៈបកមួយហ្នឹងគេយកទៅដាក់ចូលនឹងថែមទៀតហើយបានគេយកតម្រង់នៃការរាប់ស្លឹកឆ្នោតកំណត់ហេតុនៃការរាប់ស្លឹកឆ្នោត1102 1108យកទៅដាក់បញ្ចូលថែមទៀតបានគេបិទអញ្ចឹងទីកញ្ចប់កហ្នឹងនៅពេលទៅដល់ឃុំបើសិនជាឃុំត្រួតពិនិត្យឃើញត្រឹមត្រូវគាត់មានសិទ្ធិបើកមើលបើកកែតម្រូវបានហើយកែតម្រូវតាមនីតិវិធីដូចខ្ញុំជម្រាបហើយនៅពេលបញ្ជូនទៅដល់ខេត្តក្នុងករណីខេត្តផ្ទៀងផ្ទាត់ទៅឃើញមិនត្រឹមត្រូវខេត្តអាចបើកកញ្ចប់កហើយក្នុងការបោះឆ្នោតតំណាងរាស្ត្រនេះគណៈអង្គការខេត្តរៀបចំការបោះឆ្នោតមានសិទ្ធិរហូតដល់សម្រេចឲ្យរាប់ស្លឹកឆ្នោតឡើងវិញទៀតអញ្ចឹងដើម្បីរាប់ស្លឹកឆ្នោតឡើងវិញគេត្រូវបើកកញ្ចប់កហ្នឹងយកស្លឹកឆ្នោតនៅក្នុងហ្នឹងមករាប់ឬផ្ទៀងផ្ទាត់ឡើងវិញបានអញ្ចឹងទេដូចឃើញព្រឹកមិញហើយគេថាកញ្ចប់កហ្នឹងគ្មានអីអាកំបាំងទេបាទតែដល់ទៅទៅជាមួយនឹងបញ្ហារឿងមានថាចំហអាឡោះតើមានបាត់ចំហមានថាអត់ចំហនេះលក្ខណៈដូចខ្ញុំជម្រាបខាងដើមជាកំហុសបច្ចេកទេសដែលមន្ត្រីការឡៃបោះឆ្នោតគាត់មិនបានបិទប៉ុន្តែទោះបីមិនបានបិទក៏ដោយក៏កញ្ចប់កនេះវាហាក់ដូចជាអត់មានអ្នកណាបានទៅមើលសោះណាព្រោះថាបើសិនជាមកនៅឃុំគាត់បើកឃើញកញ្ចប់កបិទគាត់ច្បាស់ជាហៅប្រធានការឡៃបោះឆ្នោតហ្នឹងមកបិទកញ្ចប់កហ្នឹងឡើងវិញតែមានន័យថាមកដល់ឃុំហ្នឹងគាត់អត់បានបើកមើលកញ្ចប់កសោះគាត់ដកតែស្រោមសម្បត្តិដែលឯកសាររបស់គាត់ត្រូវផ្ទៀងផ្ទាត់យកមកអនុវត្តបន្ត
បាទដល់ผมមិនឃើញការសហប្រតិបត្តិហ្នឹងគឺគាត់ផ្ដោតទៅលើតែពីផលិតផលសម្រាប់ការទៅបំណងហើយគាត់សម្អាតថាពេលដែលបាត់កញ្ចប់កហ្នឹងមកឃើញថាផលិតផលសម្រាប់ការពីខែទៅឆ្នាំ20ឡើងអញ្ចឹងពេលដល់ទៅរត់ទៅឃើញបាត់ផលិតផលសម្រាប់ការហ្នឹងគឺផងការផលិតទៅវិញហើយគាត់ខ្ញុំគាត់មួយរបាយការណ៍គាត់គាត់តើអាដល់វាមិនទៅចំពោះគ្រឿងប្របីនៃការផលិតផលសម្រាប់ការតើវិញ្ញាណของកងផលិតផលវិញ្ញាណរបស់អាមួយដែរទេសូមអរគុណដែរដែលខ្ញុំប្រាប់ជម្រាបពីខាងដើមថាពេលដែលស្រង់លេខស្លឹកឆ្នោតរបស់គណៈបកនយោបាយដែលបានទទួលដាក់នៅក្នុងទម្រង់1104ជូនទៅគណៈបកនយោបាយគឺមន្ត្រីការឡាយបោះឆ្នោតមួយចំនួនព្រឹកមិញនេះគាត់ស្រង់យកតែ3គណៈបកទេណាគាត់យកគណៈបកហ៊ុនពេជ្រគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហើយគាត់យកអានោះមកដាក់ទម្រង់1104ហើយស្លឹកឆ្នោតរបស់គណៈបកផ្សេងៗដែលបានតិចតួចនោះគាត់ដាក់ស្លឹកឆ្នោតជាអត់បានការទាំងអស់ទៅគាត់បូកនៅក្នុង1104ជូននៅគណៈបកនយោបាយហើយអញ្ចឹងដល់ពេលទៀងទាត់1102ហ្នឹងគឺអានឹងវាខុសគ្នាហើយតែវាខុសគ្នាហើយអញ្ចឹងទេមានន័យថាការស្រង់លេខមកដាក់1104ហ្នឹងគឺមិនត្រឹមត្រូវក៏ប៉ុន្តែដូចខ្ញុំជម្រាបហ្នឹងគឺថាទម្រង់1104មិនមែនជាទម្រង់ផ្លូវការដែលគេយកមកបូកសរុបនៅថ្នាក់ឃុំឬថ្នាក់ខេត្តបន្តទេសូមជម្រាបថានៅពេលបូកសរុបផ្លូវការគឺគេយកនៅឃុំនេះគេយក1102 1108និងទម្រង់กระดาษធំហ្នឹងយកមកផ្ទៀងផ្ទាត់ហើយបានគេបញ្ចូលទៅទម្រង់1103 1109ទៀតទៅដល់ខេត្តគេយក1103 1109ហ្នឹងទៅបូកបន្តទៅទៀតចេញជា11 16តពោឯណានោះទៀតនៅចេញបន្តអញ្ចឹងគេអត់បានទៅមើលអាខាងដើមទៀតទេតែក្នុងករណីដែលមានភាពមិនប្រក្រតីបានគេស្រាវជ្រាវទៅបើកអាខាងក្នុងទៀតអញ្ចឹងទេអ្វីដែលខ្ញុំជម្រាបហ្នឹងគឺជាកំហុសបច្ចេកទេសនៃការស្រង់តួលេខមកដាក់មិនត្រឹមត្រូវបាទក្នុងការតាមខាងមានការកែលទ្ធផលតាមស្នោគឺខាងគុំបាទតែដល់មិនអាចធ្វើផងដូចខ្ញុំជម្រាបអញ្ចឹងគឺថានៅថ្នាក់ខេត្តគាត់មានសិទ្ធិបើកមើលគាត់បូកសរុបហើយក្នុងករណីគាត់សង្ស័យគាត់អាចស្រាវជ្រាវទៅមើលទៀតដើម្បីកែតម្រូវក្នុងហើយការកែតម្រូវមិនមែនកែតម្រូវអីលេខអាមកគេលេខ4មកនៅលេខ3អីខុសលេខរបស់គេទេគឺកែតម្រូវក្នុងករណីគេបូកលេខសរុបច្រឡំឬស្រង់លេខទៅដាក់មិនត្រឹមត្រូវតែកែអញ្ចឹងមិនមែនកែថារបស់គេបាន100សម្លេងកែរបស់គេមកដាក់ពីនេះដកមក5ទៅដាក់ឲ្យគណៈបកនេះគណៈបកនោះអត់ទេគឺករណីបច្ចេកទេសគឺការកណនាលេខមិនត្រឹមត្រូវគេអាចកែហ្នឹងបាទតែអ្វីជាគោលការណ៍សំខាន់របស់គោលយោបល់ក្នុងការបំផាត់ជាប្រព័ន្ធដែលលើកឡើងដល់ថាសូមអរគុណគឺថាអ្វីដែលយើងធ្វើហ្នឹងគឺយើងបានគិតគូរហើយយើងអនុវត្តច្រើនហើយក្នុងការបោះឆ្នោតកន្លងមកហើយភាគច្រើនគឺយើងបានអនុវត្តបានត្រឹមត្រូវហើយក្នុងករណីនេះយើងឃើញមានបញ្ហាបច្ចេកទេសទី1ការមិនបានបិទបញ្ចប់ទី2ការស្រង់តួលេខមកដាក់មិនបានគ្រប់គណៈបកហើយដល់យកតួលេខមិនបានគ្រប់គណៈបកមកបូកទៅវានាំឲ្យខុសស្លឹកឆ្នោតមិនបានការប៉ុន្តែនៅក្នុងទម្រង់ផ្លូវការដែលគេយកបូកសរុបនោះអត់មានខុសទេបាទហើយនេះហើយជាចំណុចដែលយើងនឹងខិតខំធ្វើការបដិបត្តិលើក្រោយទៀតដើម្បីឲ្យមន្ត្រីការឡាយបោះឆ្នោតទោះបីគាត់មានពេលរៀនតិចគាត់មកធ្វើការពេលតិចក្តីដើម្បីឲ្យគាត់មានលទ្ធភាពអនុវត្តការងារនេះបានចឹងមិនទៅអានោះจะต้องជាមួយនឹងបញ្ហាដែលថាប្រឆាំងផងដែរជាបញ្ហាដែលខាងគោលយោបល់អនុវត្តឬក៏ខុសតាមបច្ចេកទេសពីនឹងដែរបាទដូចខ្ញុំជម្រាបអញ្ចឹងគឺថាវាជាកំហុសបច្ចេកទេសព្រោះថាទី1ការស្រង់លេខណាអមថាกระดาษតម្រង់ត្រឹមត្រូវហ្នឹងមានត្រឹមត្រូវអត់មានខុសទេប៉ុន្តែគាត់ស្រង់លេខទៅឲ្យគេមិនត្រឹមត្រូវប៉ុន្តែអាกระดาษដែលស្រង់ទៅឲ្យគេហ្នឹងមិនមែនជាกระดาษផ្លូវការដើម្បីយកទៅបូកសរុបទេទី2គាត់មានកំហុសដោយគាត់មិនបានបិទកញ្ចប់កនេះណាហើយយើងឃើញហើយបើសិនបើកញ្ចប់កត្រូវបានបិទត្រឹមត្រូវបើគេលួចបើកអាហ្នឹងកញ្ចប់កហ្នឹងខូចហើយមិនអាចបិទមិនបានទេnên chẳng có miền đây thà nè tuột một nước to ấp ban tầm mưa đó chọc con thế để cho nó làm cái trong cả một học nặng hết con sẽ tại bao mưa thì chọc kêu còn óc rư cỏ tế hay cả bao của con nó sẽ nhìn nhìn cả trong bao để cho mình trong nào mùi để mùi tây thằng đi tuột để cho mình con bằng đó trong bát như tầm này là bạn dù bay cho luôn mùi tầm tiền đại tế rồi còn mình để thì bác đối chung chụp biết những cái thà muốn nâng thôi cả tuột đất là nặng khung nặng khai nặng câu chụp bó chu nằm nấng nâng chơi nằm nặng tặng màu thằng óc nữa đôi dương là câu chụp bó nó dương chơi màu chẳng đó hay càng chơi máu đi mình chơi máu nó lư bánh hạ cọp to
ក៏តែមានគណៈបកចូលរួមគ្រប់ដំណើរការត្រួតពិនិត្យតាំងពីការឡាយបោះឆ្នោតមកដល់ឃុំមកដល់ខេត្តហើយមកដល់កោជបហើយគ្រាន់ថាមានទស្សនៈខ្លះថាហេតុអីក៏ការត្រួតពិនិត្យហ្នឹងមិនព្រមយកពី1102មកតាំងពីដើមទីហេតុអីក៏យកអាតម្រង់ដែលគេបោកបន្តមកហើយអស់លោកអាចយល់ពីបញ្ហាបច្ចេកទេសយើងមានការលំបាកព្រោះថាការិយាល័យបោះឆ្នោតទូទាំងប្រទេស19909ការិយាល័យហើយនៅឯឃុំសង្កាត់នៅការិយាល័យបោះឆ្នោតគាត់តែមកការិយាល័យទេណាគាត់ដាក់នៅក្នុង1102ហើយមកដល់ឃុំមួយយ៉ាងតិចហ្នឹងគឺថាខ្ញុំនិយាយយ៉ាងតិចបំផុតទៅគឺថាជាមធ្យមចុះថាមាន10ការិយាល័យហើយហ្នឹងគាត់មកបូក10ការិយាល័យហ្នឹងតាមការិយាល័យមួយបូកទៅមកដល់ខេត្តគេយកអាលេខបូករបស់គាត់តម្រង់1109ហ្នឹងយកទៅបូកតតែបើសិនមកឃុំគាត់មកនៅខេត្តយកពីការិយាល័យទាំងមកបូកឡើងវិញទៀតគឺថាយើងប្រើពេលយូរ5ថ្ងៃនៅខេត្តប្រហែលធ្វើមិនទាន់ទេនៅអញ្ចឹងទេយើងយកតម្រង់ជាលទ្ធផលរបស់គេបន្តហ្នឹងយកមកបូកបន្តមកដល់គោលជាបក៏អញ្ចឹងដែរគឺយើងក៏យកតម្រង់របស់ខេត្តដែលបូកសរុបទូទាំងខេត្តណាយកមកផ្ទៀងផ្ទាត់មើលតើត្រឹមត្រូវទេក្នុងករណីមិនត្រឹមត្រូវយើងឆែកទៅក្នុងទៀតនេះឆែកទៅកញ្ចប់គោខាងក្នុងមើលដល់កញ្ចប់ខទៅខាងក្នុងទៀតណាអាចមើលហ្នឹងហើយយើងកែតម្រូវដែលមានភ្នាក់ងារគណៈបកមានអ្នកសង្កេតការមើលទាំងអស់បាទអាយដល់ចប់ដល់អាយដល់មកតាមតាមមានអាសម្បត្តិទេតែហេតុអីក៏មិននៅពេលដែលគណៈបកប្រឆាំងស្នើសុំឲ្យបកស្រាយទៅទៅបកហេតុអីក៏អត់មានការបកស្រាយរបស់បង្ហាញតែម្ដងដែរហេតុអីក៏មិនដល់សូមអរគុណដែរអូនអូនឃើញព្រឹកមិញហ្នឹងគេណាបើកកញ្ចប់កកាលប្តឹងហ្នឹងសូមផ្ទៀងផ្ទាត់1104ជាមួយ1108ជាមួយ1102នៅក្នុងកញ្ចប់កក៏តែពេលបើកកញ្ចប់ភ្លាមសូមមើលស្លឹកឆ្នោតមិនបានការណាសូមផ្ទៀងផ្ទាត់ស្លឹកឆ្នោតទៀតប្តឹងសូមចេះដល់ពេលបើកសូមចុះនឹងជាចំណុចមួយហើយចំណុចទី2ដែលកោជបមិនបើកកញ្ចប់កនៅកោជបដោយសារយើងមានតម្រង់1102នៅខាងក្រៅដូចខ្ញុំនិយាយ1102ធ្វើ4ច្បាប់ទី1បិទផ្សាយនៅការិយាល័យរាប់សិបឆ្នោតទី2ដាក់ក្នុងកញ្ចប់កទី3ផ្ញើមកគណៈកម្មការឃុំរៀបចំការបោះឆ្នោតទី4ផ្ញើមកគណៈកម្មការខេត្តរៀបចំការបោះឆ្នោតអញ្ចឹងទៅយើងមានតម្រង់ហ្នឹងនៅខាងក្រៅហើយបើគាត់ចង់ផ្ទៀងមួយតម្រង់ហ្នឹងយើងចាំបាច់អីទៅបើកកញ្ចប់កអញ្ចឹងយើងយកតម្រង់ហ្នឹងឲ្យហើយដល់ពេលយើងផ្ទៀងផ្ទាត់នៅកោជបក៏ថាតម្រង់1102នៅខាងក្រៅហ្នឹងជាតម្រង់ខ្លាំងខ្លាយក៏តែឥឡូវយើងបើកកញ្ចប់កយើងឃើញអាតម្រង់1102នៅខាងក្រៅនឹងតម្រង់1102នៅកញ្ចប់កហ្នឹងដូចគ្នាបាទព្រឹកមិញហ្នឹងដល់បើសិនជាករណីកំហុសបច្ចេកទេសហ្នឹងព្រឹកមិញដូចជាដើម្បីការិយាល័យចុះបើសិនជាករណីក្រុមប្រឹក្សាធម្មនុញ្ញសម្រាប់បើកការិយាល័យផ្សេងៗនៅមណ្ឌលខេត្តក្រុងផ្សេងៗវាកំហុសបច្ចេកទេសដូចករណីនៅខេត្តវិចិត្រព្រឹកមិញវាអាចជាអតិពលអាក្រក់ដល់កោជបឬក៏ថាការបោះឆ្នោតហ្នឹងវាមកប្រព្រឹត្តទៅមិនដំណើរការល្អឬយ៉ាងម៉េចអត់សូមអរគុណដែរទី1គឺក្រមសារធម្មនុញ្ញសម្រាប់តាមមិនដឹងហើយទី2សម្រាប់យ៉ាងណាកោជបនឹងអនុវត្តអញ្ចឹងហើយខ្ញុំជឿថាព្រឹកមិញនេះករណីព្រឹកមិញនេះវាជាមហោបចែកទេសហើយអត់មានប៉ះពាល់ទៅដល់លទ្ធផលនៃការបោះឆ្នោតទេហើយគ្រាន់ថាឥទ្ធិពលមិនល្អអំពីមន្ត្រីបោះឆ្នោតដែលគាត់អនុវត្តមិនបានត្រឹមត្រូវតាមច្បាប់តាមនីតិវិធីនៃការអនុវត្តសម្រាប់ការឡាយបោះឆ្នោតបាទក្នុងការមានកំហុសបច្ចេកទេសគឺដោយសារតែយើងបន្តបណ្ដាលបានគឺគាត់តើអានោះវាទាក់ទងទៅបានតិចឬយ៉ាងណាសូមអរគុណដែរវាតាក់ទងនឹងថវិកាដែរព្រោះថាមន្ត្រីការឡាយបោះឆ្នោតហ្នឹងជាង110,000នាក់បាទមកការិយាល័យវា6នាក់ហើយទូទាំងប្រទេស199,900ការិយាល័យហើយក្នុងមួយថ្ងៃហ្នឹងគាត់ទទួលថវិកាជាមួយជុំប្រហែលជា$6ណាអញ្ចឹងទេវាច្រើនដែរបើយើងដាក់ឲ្យគាត់ធ្វើការមួយអាទិត្យអីហ្នឹងគាត់ចេះច្រើនព្រមតែថវិកាហ្នឹងក៏ច្រើនដែរបាទតែនិយាយដែរដល់បុគ្គលិកដែលធ្លាប់តែនេះឲ្យមកចូលរួមក្នុងការិយាល័យបានឲ្យចូលរួមក្នុងការនៅក្នុងថ្ងៃបោះឆ្នោតគឺគាត់ទៅតែអ្នកធ្លាប់បម្រើការគ្រប់គ្រងអាណត្តិប៉ុន្តែដោយសារឯកឧត្តមក៏មានការបញ្ជាក់ម្ដងថាគឺមានការបន្ថែមការិយាល័យហើយដោយការបុគ្គលិកថ្មីបន្ថែមទៀតដើម្បីបម្រើការក្នុងការិយាល័យបោះឆ្នោតដែលឯកឧត្តមថាបន្ថែមពី5ទៅ6នាក់អញ្ចឹងទេអាចនាំមកពីបន្ថែមបុគ្គលិកថ្មីដែលគាត់ឲ្យមានបទពិសោធន៍ឬយ៉ាងម៉េចដែរជាទូទៅមន្ត្រីការិយាល័យបោះឆ្នោតឬមន្ត្រីបោះឆ្នោតគ្រប់ថ្នាក់ហ្នឹងក្នុងមួយបោះឆ្នោតហ្នឹងអាចមានថ្មីប្រហែលជា30%អញ្ចឹងទេយើងជ្រើសរើសហ្នឹងគឺអ្នកដែលមានពិសោធន៍ហ្នឹង
ភាគច្រើនដែលជាគ្រូបង្រៀនហ្នឹងគឺគាត់អាចជាប្រធានការិយាល័យអីចឹងដើម្បីណែនាំអ្នកដទៃអនុវត្តតាមហើយការងារនេះគឺយើងមិនអាចបន្ទោសថាអ្នកថ្មីអ្នកចាស់ទេព្រោះថាវាត្រូវតែមានអ្នកបន្តវេនក៏ប៉ុន្តែអាចតែកំហុសទី1ការបណ្ដុះបណ្ដាលយើងខ្លីពេកការទទួលរបស់គាត់នឹងវារយៈពេលខ្លីដែរតែនាំមានការខ្វះខាតហើយដល់ពាក់ព័ន្ធនឹងបញ្ហាបច្ចេកទេសហើយដល់លើកសម្រាប់បច្ចេកទេសក៏ប៉ុន្តែគណៈបព្វជិទាគឺលើកអំពីនយោបាយគេថាធ្វើជាបលលួចបន្លំធ្វើជាបលជំខិតជាមួយបកកណ្ដាលជាដើមចឹងហើយដល់តើកំសោយនៃកំហុសបច្ចេកទេសអាចជាចំណុចខ្សោយដែលធ្វើឲ្យបកសំខាន់នោះវាចំនៅអ្វីដែលជាខ្សោយនោះទេសូមអរគុណដែរយើងធ្វើការ